ឡូនេះគឺសកម្មភាពរបស់ព្រះសង្ឃវត្តពោកណាពេលព្រឹកព្រលឹមបោះគោនោះមិននេះគេកើតអូបជុំហើយឈូកនោះដោះនោះកន្លែងនេះមួយទៀតអត់ជុំលើអត់ចូលលើនោះដោះកន្លែងនេះមួយទៀតបានពីរអញ្ចឹងការរីកឯនេះណ៎ពងឡងយើងដោះឈូកនោះខាងមួយទៀតឯនោះឈូកដោះខាងមួយទៀតឯនោះអត់ដឹងឯណោះមិនទៅមុខបន្ទប់ទឹកមួយឯនោះមុខបន្ទប់ទឹកទៅមកប៉ាវសិនណាអ្ហ៎នរសកាន់ឪពងអូនយកឪពងទៅទុកយកដាក់ហាលណ៎ណ៎តើណាមុខតុបតឹកទៅមកប្រើនេមមូនតើមុខតុបតឹកមកប្រើទៅណ
យធាឡើងថងនៅក្នុងនោះថងមួយថងនេះដកថងចេញប្រតិកម្មតូចតុងបោនឹងចាំឲ្យកណាលោកម៉ោដល់ម៉ោបោះទុកមកកែបនេះគុនពីឡប់ពីឡប mascali bonglot panang cho man poli po po